Everyone. Okay, let's greet each other. We just come here to share the words of God in Kampot. បាទយើងមកខេត្តកំពតដើម្បីនឹងចែកចាយពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ Now we are with the Pastor Peter and the Punjab and the Santo. បាទឥឡូវនេះយើងនៅជាមួយលោកគ្រូពេតឺលោកគ្រូពុនឆាតហើយនឹងខ្ញុំបាទផ្ទាល់តែម្ដង At this time, we just preach the gospel to 100, more than 100 people, and most of them they make sure of salvation in the Kampot province. បាទយើងចែកចាយព្រះបន្ទូលរបស់ព្រះធ្វើសន្និសិទហ្នឹងបាទនៅខេត្តកំពតហ្នឹងគឺប្រហែលជាមនុស្ស100អ្នកជាងដែលប្រផងគាត់ភិកច្រើនហ្នឹងគឺប្រផងគាត់បានយល់អំពីសេចក្តីសង្គ្រោះនឹងតែម្ដង Anyway, thank you so much for the prayers. ហើយអរគុណច្រើនមែនទែនសម្រាប់អ្នកបងប្អូនទាំងអស់គ្នាបានអធិដ្ឋានឲ្យយើងខ្ញុំ Now we will talk about the baptism. បាទឥឡូវនេះយើងនិយាយតែតកតងទៅនឹងពិធីបុណ្យជ្រមុជទឹក As you know, baptism is all kinds of the ceremony which is written in the Bible, including the Lord's Last Supper. បាទអញ្ចឹងពិធីបុណ្យជ្រមុជទឹកនេះត្រូវបានសរសេរឡើងនៅក្នុងព្រះគម្ពីរដែលដកស្រង់ចេញពីព្រះគម្ពីរផងដែរ Because even though we got the salvation, but in our there is a simple nature. That's why we should throw away that kind of simple nature using the celebration of the baptism. បាទអញ្ចឹងទោះបីយើងបានសេចក្តីសង្គ្រោះក៏ដោយប៉ុន្តែអនិស្ស័យបាបហ្នឹងគឺនៅតែមាននៅក្នុងជីវិតរបស់យើងម្នាក់ៗប៉ុន្តែអ្វីដែលសំខាន់បំផុតនោះគឺជំហានទី1ក្នុងការដែលយើងស្ដាប់បង្គាប់ព្រះដែរគឺយើងត្រូវធ្វើពិធីបុណ្យជ្រមុជទឹក So we can say baptism is the wedding ceremony with the Jesus Christ and the divorce ceremony with the Satan. បាទអញ្ចឹងពិធីបុណ្យជ្រមុជទឹកហ្នឹងគ្រាន់តែជាការមួយដែលយើងគ្រាន់តែធ្វើឡើងវាដូចជាកម្មវិធីជាពិធីមួយនៅក្នុងការដែលយើងធ្វើបន្ទាប់ពីពិធីបុណ្យបន្ទាប់ពីយើងបានសេចក្តីសង្គ្រោះ Can you say wedding ceremony? បាទដូចជាការរៀបអាពាហ៍ពិពាហ៍ជាមួយនឹងព្រះគ្រីស្ទអញ្ចឹង រៀបចំពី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  Wedding ceremony. បាទការដែលរៀបអាពាហ៍ពិពាហ៍ឬហៅថារៀបការជាមួយនឹងព្រះគ្រីស្ទ Before getting the salvation, we work with the Satan to be the servant of Satan whenever we just commit crime. But after getting that, we should be a servant of God. That's why we should divorce Satan. We should get married with the Jesus Christ once again by the blood of Jesus Christ. But we need celebration of the wedding ceremony. បាទអញ្ចឹងមុនពេលយើងបានសេចក្តីសង្គ្រោះនឹងយើងដូចជានៅជាមួយនឹងអរិយបាទដូចយើងនៅជាមួយនឹងក្រុមអរិយអញ្ចឹងប៉ុន្តែនៅពេលដែលយើងបានសេចក្តីសង្គ្រោះទទួលជឿលើព្រះម្ចាស់ព្រះគ្រីស្ទហើយអញ្ចឹងយើងដូចជាធ្វើកម្មវិធីមួយទៀតនៅក្នុងការដែលយើងអភិសេកជាមួយនឹងព្រះគ្រីស្ទដើម្បីយើងអាចដូចថាយើងខ្លាចជាបត្រាំបត្រីរបស់ព្រះអង្គអញ្ចឹង Without holding the wedding ceremony, we can live together, but it's illegal. Yeah, it is not. It's not good. អញ្ចឹងទោះបីយើងមិនបានថាយើងមិនបានធ្វើពិធីបុណ្យជាមួយទឹកយើងបានយើងជឿលើព្រះយេស៊ូវគ្រីស្ទហើយបាទយើងជឿហើយប៉ុន្តែយើងបានធ្វើពិធីបុណ្យជាមួយទឹកយើងអាចរស់នៅជាមួយគ្នាប៉ុន្តែដូចជាលក្ខណៈមួយវាអត់ទាន់ពេញលក្ខណៈបាទវាថាវាអត់សមស្របគឺថាអត់ស្របច្បាប់របស់ព្រះអញ្ចឹង Through wedding ceremony with the Jesus Christ, we can resolve to live for the glory of God, and we can resolve not to commit crime once again. We can resolve to divorce the area, even though we got the salvation. We can resolve to try to throw away all kinds of the simple nature in my heart. បាទអញ្ចឹងបន្ទាប់ពីយើងដូចថាអភិសេកជាមួយព្រះយេស៊ូវគ្រីស្ទតាមរយៈការដែលយើងធ្វើពិធីបុណ្យជាមួយទឹកក្នុងការស្ដាប់បង្គាប់ត្រង់អញ្ចឹងជាការមួយដែលយើងខ្លាយជាថាជារបស់ផងព្រះយេស៊ូវគ្រីស្ទអញ្ចឹងអ្វីដែលជានិស្ស័យបាបឬថាអ្វីដែលជាអំពើបាបរបស់យើងកាលពីមុនហ្នឹងគឺថាធ្វើលះបង់ពីព្រោះការដែលយើងធ្វើការពីមុនពេលដែលយើងជឿលើព្រះយេស៊ូវគ្រីស្ទហ្នឹងគឺជាអំពើបាបមួយដែលយើងនៅមួយរយៈអញ្ចឹងពេលដែលយើងជឿធ្វើបុណ្យជាមួយទឹកហើយដូចថាយើងត្រូវលះបង់បាទខាងសាច់ឈាមនិងខ្លាំងបាទព្យាយាមដើរជាមួយនឹងព្រះជាចាស់វិញ So through the ceremony of baptism, we can make a decision to follow Jesus more strongly, and we can make a decision to throw away our simple nature more strongly. And we can make a decision not to live for us, but to live for God. ចឹងបន្ទាប់ពីយើងធ្វើពិធីបុណ្យជាមួយទឹកហើយយើងអាចថាយើងអាចនៅជាមួយនឹងព្រះយេស៊ូវគ្រីស្ទហើយយើងលះបង់ការងារ
ខាងលោកកៃហ្នឹងបាទជាមួយអារ៉េហ្នឹងយើងត្រូវបលះបងវាចោលហើយយើងព្យាយាមធ្វើចិត្តរបស់យើងហ្នឹងឲ្យបានខ្ជាប់ខ្ជួនជាមួយនឹងព្រះកាន់តែខ្លាំងឡើងទៅទៀត And simultaneously, the baptism is one kind of the funeral ceremony with our old body, old desire. ចឹងការធ្វើពិធីបុណ្យជាមួយទឹកនេះជាការដាក់អភិសេកជាមួយនឹងព្រះគ្រីស្ទដូចថាយើងតាំងពីយូរយារណាស់មកហើយតែយើងត្រូវទៅធ្វើបន្ទាប់ពីយើងបានធ្វើបន្ទាប់ពីយើងបានជឿលើព្រះ So, baptism shows funeral ceremony with our old body and the wedding ceremony with the Jesus Christ, both of them. បាទចឹងពេលយើងធ្វើពិធីបុណ្យជាមួយទឹកនេះដូចជាយើងដូចថាខ្ជាប់ខ្ជួនមួយព្រះគ្រីស្ទហើយយើងនឹងអភិសេកនៅជាមួយព្រះអង្គតែម្ដង Through wedding ceremony, through the funeral ceremony, we should throw away all kinds of old lifestyle before getting the salvation. We should throw away. And through the wedding ceremony, we should try to live with the Jesus Christ for the glory of God. បាទចឹងបន្ទាប់ពីយើងមានកម្មវិធីទាំងពីរនឹងហើយគឺយើងត្រូវលះបង់កិច្ចការងារផ្សេងជាច្រើនដែលតាក់ទងទៅនឹងខាងលោកីអារៈហ្នឹងមិនល្អហ្នឹងហើយយើងជាយើងខាងខ្ជាប់ខ្ជួនជាមួយនឹងព្រះយេស៊ូវគ្រីស្ទ Amen. Amen. So Bible said, wedding ceremony with the Jesus Christ and funeral ceremonies with the old lifestyle. បាទចឹងយើងត្រូវអភិសេកជាមួយព្រះយេស៊ូវគ្រីស្ទហើយខ្ជាប់ខ្ជួនអ្វីដំណើរក្នុងជីវិតរបស់យើងហ្នឹងរៀបចំចិត្តនឹងបានបរិសុទ្ធបាទបរិសុទ្ធជាមួយព្រះវិញ So there is a water, right? When you dip into the water deeply, at the time you can die. It is a funeral ceremony. When you rise again, you can survive once again with the Jesus Christ. បាទចឹងដូចយើងមើលក្នុងទឹកចឹងពេលយើងធ្វើពិធីបុណ្យជាមួយទឹកចឹងពេលដែលយើងលឹកចូលក្នុងទឹកដូចជាការដែលយើងស្លាប់ជាមួយនឹងព្រះគ្រីស្ទចឹងនៅពេលដែលយើងរស់ងើបចេញពីទឹកវិញគឺមានន័យថាដូចយើងនឹងរស់សារជាថ្មីនៅក្នុងព្រះគ្រីស្ទ So Bible said like this. បាទព្រះគម្ពីរបានមានបន្ទូលថា Okay. Look at the look at Peter. So Romans chapter 6 verse 3 to 4. Let's read together. Moi, be, bye. តើអ្នករកគ្នាមិនដឹងទេអីថាយើងទាំងប៉ុន្មានដែលបានទទួលជាមួយពីក្នុងព្រះយេស៊ូវគ្រីស្ទនោះគឺបានទទួលជាមួយក្នុងសេចក្តីសុខនៃទ្រង់ដែរដូច្នេះយើងបានត្រូវកប់ជាមួយនឹងទ្រង់ហើយដោយទទួលរំលឹកក្នុងសេចក្តីស្លាប់ដើម្បីឲ្យយើងបានដើរក្នុងជីវិតបែបថ្មីដូចជាព្រះគ្រីស្ទបានរស់ពីស្លាប់ឡើងវិញដោយសារសេចក្តីល្អនៃព្រះវេដាបាត់ដែល Amen. So we can read once again. So I will show you. Okay. បងប្អូនអាចអានបាន Okay. What did the Bible say to us? បាទតើព្រះបន្ទូលរបស់ព្រះមានបន្ទូលយ៉ាងម៉េចមកលើយើង Just like this. បាទអាចមើលបានបាទ Bible said we should die before getting the salvation. We should die, and after getting it, we should live with the Jesus Christ. អញ្ចឹងយើងគួរតែស្លាប់បាទហើយយើងនឹងរស់នៅជាមួយព្រះយេស៊ូវគ្រីស្ទបាទរស់ឡើងវិញ So it stands for the wedding ceremony as well as funeral ceremony. បាទជាជាងការដែលយើងដូចថាធ្វើពិធីបុណ្យពិធីបុណ្យសពឬក៏យើងសុខចិត្តជ្រើសរើសក្នុងការយើងធ្វើការអកពិសេសជាមួយនឹងព្រះយេស៊ូវគ្រីស្ទ Not only being baptized, but also whenever we will be tempted by Satan or the worldly temptation and worldly desire, we should regard earth as a dead body. When you regard earth as a dead body, we cannot commit crime because we already die. អញ្ចឹងនៅពេលដែលយើងបានទទួលជឿលើព្រះយេស៊ូវគ្រីស្ទហើយយើងធ្វើពិធីបុណ្យជាមួយទឹកហើយពេលខ្លះយើងមានសេចក្តីល្ងងពីអរិយសត្វតាំងអញ្ចឹងយើងអាចដឹងខ្លួនហើយថាយើងកាលពីមុនយើងណាពេលយើងធ្វើពិធីបុណ្យជាមួយទឹកនោះមានថាដូចយើងបានស្លាប់ជាមួយព្រះយេស៊ូវគ្រីស្ទអញ្ចឹងអាសេចក្តីល្ងងផ្សេងហ្នឹងវាដូចជាការដែលស្លាប់រួចទៅហើយអញ្ចឹងអ្វីដែលសំខាន់គឺយើងមានការភាពជឿជាក់លើខ្លួនឯងហ្នឹងគឺយើងបានរស់នៅសារជាថ្មីជាមួយនឹងព្រះអង្គវិញ Amen. So Bible says, regard yourself as a dead body by being baptized. អញ្ចឹងយើងត្រូវទុកខ្លួនឯងហ្នឹងធ្វើពិធីបុណ្យជាមួយទឹកវិញ If not, sometime, even though we got the salvation in our there's dirty things, dirty desire, so it will rise up once again and it will control ourselves, our whole body, our whole life, and we cannot live for the glory of God. We can be a slave of the sin, not the slave of Jesus Christ. បាទអញ្ចឹងយើងត្រូវចេះការពារចិត្តរបស់យើងផងដែរពីព្រោះបើសិនជាយើងអត់ចេះការពារចិត្តរបស់យើងឲ្យគ្រប់គ្រងចិត្តរបស់យើងបានល្អទេយើងអាចខ្លាចទៅជាទាសកររបស់អរិយឬក៏ទាសកររបស់លោកីនឹងវិញបាទមិនមែនជាអ្នកបម្រើព្រះ
Let's say for example, បាទឥឡូវឧទាហរណ៍បាទ this time I am sleepy បាទឧទាហរណ៍ពេលខ្ញុំល្អមួយដេក because I am tired. ពីព្រោះខ្ញុំអស់កម្លាំងមែនតើ But Bible said you should go to the church for holding the Bible seminar, for holding the Sunday regular worship service. But we are so sleepy. ពេលនេះអ្នកគួរតែទៅដើម្បីធ្វើសិក្ខាសាលាហើយអ្នកគួរតែក្រោកឈរឡើងហើយអ្នកទៅព្រះវិហារដើម្បីថ្វាយបង្គំប៉ុន្តែក្នុងខណៈពេលវេលានេះខ្ញុំដូចជាងងុយគេអស់កម្លាំងខ្លាំងមែនតើ At the time Bible said regard yourself as a dead body. បាទដូច្នេះហើយយើងត្រូវចេះការពារគ្រប់គ្រងរបស់ចិត្តរបស់ខ្លួនយើងឲ្យបានល្អ Oh, not only resolution but also thinking about our baptism, the true meaning of the baptism. We can escape from that kind of the worldly desire. បាទអញ្ចឹងយើងត្រូវតែសញ្ជឹមគិតតែក្នុងពិធីបុណ្យជាមួយទឹកហ្នឹងគឺយើងត្រូវតែជៀសវាងនៅក្នុងការដែលយើងធ្វើការសម្រេចចិត្តដែលតាក់ទងទៅនឹងខាងលោកីនេះ I shouldn't make money. Sometimes we need our money. បាទពេលខ្លះយើងធ្វើការនឹងរកការងារធ្វើដើម្បីនឹងមានថវិកាបាទថវិកា Because without money, how can feed our family? ហើយបើសិនជាគ្មានថវិកាទេតើខ្ញុំអាចផ្គត់ផ្គង់ចំណីអាហារដល់គ្រួសាររបស់ខ្ញុំយ៉ាងម៉េចបាន At the time we wanna make money in other province, in other country. At the time, how can we keep a Christian life? ហើយពេលខ្លះយើងត្រូវតែងាត់ការទៅតំបន់ផ្សេងៗឬទៅខេត្តផ្សេងៗដើម្បីធ្វើកិច្ចការងារដើម្បីបានថវិកាអញ្ចឹងជំនួសគឺថាតើយើងអាចរក្សាតម្លៃជាគ្រីស្ទបរិស័ទឲ្យបានល្អយ៉ាងដូចម្តេចបានទៅ At the time Bible said, regard yourself as a dead one. បាទដូច្នេះយើងត្រូវតែការពារខ្លួនរបស់យើងនេះគ្រប់គ្រងចិត្តរបស់យើងនឹងដូចជាចិត្តមួយដែលត្រូវស្លាប់ជាមួយប្រទេស When we think about the true meaning of the baptism, we can be released from that kind of worldly desire, worldly care, and the worldly laziness, worldly persecution, worldly care about the persecution. បាទអញ្ចឹងនៅពេលដែលយើងស្ថិតនៅក្នុងស្ថានភាពបែបហ្នឹងយើងគួរតែគិតដែលតកតងទៅនឹងពិធីបុណ្យជាមួយទឹកគឺវាជាជំនួយមួយនៅក្នុងការដែលជួយដល់យើងនៅក្នុងការដែលយើងអាចនឹងគេចផុតពីភាពខ្ជិលច្រអូសដែរបាទខ្ជិលច្រអូសខ្ជិលជាមួយភាពរបស់លោកីមិនចង់ទៅធ្វើកិច្ចការរឿងលោកីឬកិច្ចការផ្សេងជាជាងការដែលយើងនៅជាមួយនឹងព្រះ Sometimes they hate someone. បាទពេលខ្លះយើងមានអាស្អប់គ្នាទៅវិញទៅមក At the time Bible says, love each other, love one another. តែព្រះគម្ពីរថាឲ្យយើងស្រឡាញ់គ្នាទៅវិញទៅមក Very difficult at the time because we can easily hate someone. បាទអញ្ចឹងវាពិបាកមែនទេបាទសម្រាប់យើងក្នុងការដែលយើងមិនឲ្យស្អប់អ្នកដទៃព្រោះយើងបានស្អប់រួចទៅហើយអញ្ចឹងតែព្រះគម្ពីរថាឲ្យយើងនៅតែស្រឡាញ់ទេ But Bible said, regard yourself as a dead one. បាទអញ្ចឹងឲ្យយើងរំលឹកគិតដែលតកតងទៅនឹងថារូបកាយរបស់យើងត្រូវបានស្លាប់ម្ដងហើយ Because if we die, we cannot hate someone. If die, we cannot covet some money. If die, we cannot sleep in because we are dead body. បាទអញ្ចឹងបើសិនជាយើងស្លាប់ហើយយើងមិនអាចនឹងស្អប់អ្នកដទៃយើងមិនបៀតបៀនអ្នកដទៃទេដូចពីរួចទេដោយសារយើងដូចថាយើងស្លាប់ហើយមួយទៀតយើងអត់ធ្វើការខ្វាយខ្វល់នឹងដើម្បីខ្វាយខ្វល់ខ្លាំងហ្មងដែលគិតរឿងថាវិរៈធ្វើយ៉ាងម៉េចដើម្បីមានថវិកាដែរ Amen. So regarding the baptism, we can think about two kinds. One thing is formal ceremony of the baptism, and the other thing is true meaning of the baptism. Sometimes we can focus on formal baptism only, ceremony of baptism, but we just forget true meaning of the baptism. We should think about both of them. បាទអញ្ចឹងការធ្វើពិធីបុណ្យជាមួយទឹកនេះមានដូចថាលក្ខណៈវាមានពីរផ្នែកមួយការធ្វើពិធីបុណ្យជាមួយទឹកលក្ខណៈសាមញ្ញលក្ខណៈធម្មតាហ្នឹងហើយមួយទៀតត្រូវយល់ពីអត្ថន័យនៃការដែលធ្វើពិធីបុណ្យជាមួយទឹក Amen. Amen. Okay. So can you repeat that? Regard yourself as dead body. បាទអញ្ចឹងត្រូវគិតខ្លួនឯងថាយើងជារូបកាយដែលស្លាប់ម្ដងហើយ Amen. Amen. Okay. So we should dip our body into the deep water to die, and we should rise again from the deep water to survive, to live with Jesus Christ. This is two steps of the getting baptism. បាទអញ្ចឹងការធ្វើពិធីបុណ្យជាមួយទឹកនេះយើងត្រូវតែជាមួយចូលទៅក្នុងទឹកតែម្ដងគឺពិចារណាយើងសុគតជាមួយនឹងព្រះយេស៊ូវគ្រីស្ទហើយបន្តមកទៀតត្រូវលើកឡើងវិញមកថាយើងនឹងរស់នៅហើយដើរជាមួយនឹងព្រះគ្រីស្ទបម្រើព្រះយេស៊ូវតាម Not to sprinkle water on our face like a Presbyterian. បាទមិនក្រុមខ្លះហ្នឹងដូចក្រុម Presbyterian ហ្នឹងគាត់បាទព្រោះទឹកព្រុតហ្នឹងបាទ Like a Catholic. It's a heresy. ហើយក្រុមខាងកាត់សាសនាកាតូលិកហ្នឹងក៏ព្រោះទឹកដែរបាទ But
What about the infant baptism? It's a heretical teaching too. បាទអញ្ចឹងការបង្ហាត់បង្រៀននេះគឺវាអត់ត្រឹមត្រូវទេបាទ Infant, they didn't get the salvation yet. បាទព្រោះអីបើយើងគិតមើលទៅប្រផងគេគឺអត់ទាន់បានសេចក្តីសង្គ្រោះដល់ពិតប្រាកដដែរ How can you baptize? បាទថាបើមិនទាន់បានសង្គ្រោះផងធ្វើបុណ្យជាមួយទឹកធ្វើអីទេគ្មានប្រយោជន៍ They cannot get to them by being baptized. They can go to heaven by word of the blood of Jesus Christ. So when they realize grace of Jesus Christ, when they grow up, at the time they get the salvation. That's why we cannot baptize infant. បាទមួយទៀតផងដែរសម្រាប់កូនក្មេងទូចល្បែកល្បក់ហ្នឹងបាទយើងមិនអាចនឹងធ្វើពិធីបុណ្យជាមួយទឹកសម្រាប់គេបានទេព្រោះគេអត់ទាន់យល់ពីសេចក្តីសង្គ្រោះគេអត់យល់ថាព្រះគ្រីស្ទជាព្រះអង្គសង្គ្រោះប៉ុណ្ណឹងប៉ុន្តែនៅពេលដែលគេពួកហងគេក្មេងៗទូចល្បែកល្បក់ហ្នឹងគាត់បានធំធាត់ឡើងគាត់បានយល់បានជឿលើព្រះអង្គម្ចាស់ព្រះគ្រីស្ទយើងអាចនឹងធ្វើពិធីបុណ្យជាមួយទឹកសម្រាប់ So speak the word of heresy. បាទការដែលព្រោះទឹកហ្នឹងបាច់ទឹកប្រោះទឹកហ្នឹងគឺឆ្កងហើយបាទអត់ត្រឹមត្រូវទេ And infant baptism is a heresy too. ហើយការធ្វើបុណ្យជាមួយទឹកសម្រាប់ក្មេងទូចហ្នឹងក៏អត់ត្រឹមត្រូវដែរ And some people, I got the salvation, so I should be baptized. After being baptized, if Jesus covet, if he has a strong desire to make money once again, continually, he just forget true meaning of the baptism. It's not good too. បាទមួយទៀតផងដែរនៅពេលដែលយើងធ្វើបុណ្យជាមួយទឹកហើយជួនកាលពេលយើងបានស្លាប់ជាមួយព្រះគ្រីស្ទហើយអញ្ចឹងនៅពេលដែលយើងធ្វើបុណ្យជាមួយទឹកវិញអញ្ចឹងស្រាប់តែការសម្រេចចិត្តរបស់យើងនឹងព្យាយាមក្នុងការធ្វើយ៉ាងម៉េចដើម្បីបានថវិកាកាន់តែច្រើនឡើងទៀតអាហ្នឹងវាដូចអ្នកថាយើងអត់ទាន់បានស្លាប់ជាមួយព្រះគ្រីស្ទយើងអត់ទាន់បានធ្វើពិធីបុណ្យជាមួយទឹកដល់ត្រឹមត្រូវយើងអត់យល់ពីអត្ថន័យនៃការធ្វើពិធីបុណ្យជាមួយទឹក Bible said, you already die. Why you have a lot of the covetousness or the ability to make money, to live in the world comfortably? You already die when you got the salvation. This is baptism. បាទអញ្ចឹងអ្នកបានធ្វើពិធីបុណ្យជាមួយទឹកអ្នកបានស្លាប់ជាមួយនឹងព្រះគ្រីស្ទហើយចុះហេតុអ្វីបានជាអ្នកនៅតែមានបំណងចិត្តយ៉ាងខ្លាំងក្លានៅក្នុងការដែលធ្វើយ៉ាងម៉េចដើម្បីខ្លួនឯងនឹងមានសុភមង្គលនៅក្នុងនៅលើលោកតីយ៉ាងនេះទៅវិញ Amen. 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 The Bible said, regard yourself as dead one. បាទអញ្ចឹងហើយយើងត្រូវតែការពារចិត្តរបស់យើងឲ្យបានត្រឹមត្រូវ Whenever you think about lots of the strong desire to make money and to hate someone, at the time you should think, I already died when I got the salvation, so I should live for the glory of God. Right. បាទអញ្ចឹងនៅពេលដែលយើងនឹកគិតដែលតើតូនធ្វើយ៉ាងម៉េចដើម្បីរកថាវិកោបានច្រើនដូច្នេះយើងត្រូវគិតថាខ្លួនយើងបានស្លាប់ជាមួយនឹងព្រះគ្រីស្ទរួចហើយ Without true meaning of the baptism, you will taken by yourself. Once again, not the slave of the God, but the slave of you. បាទអញ្ចឹងពេលដែលយើងពិធីបុណ្យទៅហើយដូច្នេះហើយយើងដូចថាបើយើងបានគិតរឿងកិច្ចការខាងសាច់ឈាមខ្លាំងជាងយើងដូចជាអ្នកបំរើមិនជាអ្នកបំរើព្រះហើយប៉ុន្តែយើងជាអ្នកបំរើខ្លួនឯងជាទាសករខ្លួនឯងទៅវិញ So we can say like this. Before getting the salvation, we are slave of sin. បាទពីមុនយើងបានសេចក្តីសង្គ្រោះយើងគឺជាខ្ញុំវិជាឬគេថាទាសកររបស់អំពើបាប But after getting the salvation, we should be a slave of Jesus Christ and God. តែនៅពេលដែលយើងបានសេចក្តីសង្គ្រោះហើយយើងគួរតែជាអ្នកបំរើព្រះវិញឬគេថាទាសករអ្នកដែលនៅជាមួយព្រះវិញ But before being baptized, we are slave ourselves. មុនពេលដែលយើងធ្វើពិធីបុណ្យជាមួយទឹកយើងគឺជាទាសករខ្លួនឯងបាទ A slave of our the selfishness. That's why after being baptized, we should be a slave of God, not a slave of us. បាទអញ្ចឹងពេលដែលយើងធ្វើពិធីបុណ្យជាមួយទឹកហើយយើងគួរតែធ្វើជាអ្នកបំរើគេហៅថាទាសករជាមួយនឹងព្រះជាម្ចាស់មិនមែនស្ដាប់ខ្លួនឯងតទៅទៀតទេ Amen. Amen. This is the true meaning of the baptism. បាទនឹងគឺជាអត្ថន័យនៃពិធីធ្វើបុណ្យជាមួយទឹក So, regard yourself as a dead body, បាទអញ្ចឹងត្រូវសង្កេតដាក់ខ្លួនឯងថាខ្លួនយើងត្រូវបានស្លាប់ជាមួយនឹងព្រះគ្រីស្ទ as well as being baptized. បាទនៅពេលដែលយើងធ្វើពិធីបុណ្យជាមួយទឹកហើយ Not only being baptized, you should regard continually to the coming of Jesus Christ. បាទមិនត្រឹមតែពេលយើងធ្វើបុណ្យជាមួយទឹកហើយយើងត្រូវការពីខ្លួនឯងទេយើងត្រូវតែរងចាំហើយធ្វើកិច្ចការដែលល្អៗសម្រាប់ព្រះរហូតដល់ពេលដែលទ្រង់នឹងយាងមក Amen. Amen. But at least if you got the salvation, you should be baptized right now. បាទអញ្ចឹងបើសិនជាយើងបានទទួលជឿលើព្រះអង្គម្ចាស់ព្រះគ្រីស្ទពិតប្រាកដហើយយើងដឹងខ្លួនឯងអញ្ចឹងដូច្នេះហើយយើងអាចធ្វើពិធីបុណ្យជាមួយទឹកភ្លាមៗដែរ You should register in the baptism place. After that, you should be baptized right now. ហើយយើងនៅពេលដែលយើងបានជឿលើព្រះគ្រីស្ទហើយយើងទុកចិត្តលើទ្រង់ហើយយើងគួរតែថាស្វែងរកកន្លែងណាមួយដើម្បីនឹងអាចនឹងធ្វើពិធីបុណ្យជាមួយទឹកនឹងភ្លាមៗផងដែរក៏បានដែរ If you got the salvation in midnight, you should be baptized even though in midnight, but it's this Bible teaching. បាទអញ្ចឹងបើសិនជាយើងធ្វើទទួលបានសេចក្តីសង្គ្រោះនៅពេលយប់យើងជឿលើព្រះគ្រីស្ទដ៏ពិតប្រាកដនៅពេលយប់អញ្ចឹងយើងអាចធ្វើពិធីបុណ្យជាមួយទឹកនៅពេលពាក់កណ្ដាលអាទិត្យនឹងដែរ
So every biblical church they has their own baptism pool in their church building. It's a biblical. បាទអញ្ចឹងក្រុមជំនុំផ្សេងគេតែងតែមានអាងទឹកមួយបាទវាមិនធំទេបាទគឺសម្រាប់ដែលធ្វើពិធីបុណ្យជាមួយទឹកហ្នឹង Some people say, "Oh, I didn't prepare my cross. The 1 year later I will baptize." It's not good because Bible said right now you should be baptized. You should get married with the Jesus Christ. បាទមនុស្សមួយចំនួននិយាយថាខោអាវខ្ញុំអត់ទាន់មានផងអញ្ចឹងចាំឆ្នាំក្រោយហ្មងចាំធ្វើបុណ្យជាមួយទឹកបាទអត់ទេតាមព្រះគម្ពីរមហាដល់ពេលយើងបានសេចក្តីសង្គ្រោះហើយគឺយើងអាចធ្វើបុណ្យជាមួយទឹកភ្លាមៗហ្មងទៅ If you postpone being baptized, Satan will be your bridegroom once again. Even though you can go to heaven, you can be a slave of the worldly desire, not the slave of Jesus Christ. That's why Bible said, right now you should be baptized. បាទអញ្ចឹងប្រសិនតែយើងពជាពេលជួនកាលវាធ្វើឲ្យយើងនឹងធ្លាក់ទៅក្នុងកញ្ញាំរបស់អរិយសាតាំងដូច្នេះហើយពួកឯងយើងចំណាយពេលយូរដូច្នេះហើយយើងពេលយើងបានសង្គ្រោះយើងគួរតែសម្រេចចិត្តនៅក្នុងការដើរតាមព្រះគ្រីស្ទតាមរយៈការធ្វើពិធីបុណ្យជាមួយទឹកនឹងតែម្ដង Amen. Let's summarize. បាទឥឡូវធ្វើសេចក្តីសង្ខេប Baptism is funeral ceremony and the wedding ceremony. បាទអញ្ចឹងពិធីបុណ្យជាមួយទឹកគឺជាពិធីបុណ្យមួយដែលល្អអត់ខ្ចោះហើយមួយទៀតតកតងទៅនឹងការអភិសេក Baptism should be done right now after getting the salvation. បាទអញ្ចឹងពិធីបុណ្យជាមួយទឹកគឺតែនឹងធ្វើភ្លាមដែរបន្ទាប់ពីយើងបានទទួលសេចក្តីសង្គ្រោះដ៏ពិតប្រាកដ Not only being baptized, but also regarding our body as a dead body. Whenever we have a lust of the worldly desire will attack us, at that time we shouldn't regard. We already die, so we should live for the God, not for us, but for God. បាទអញ្ចឹងនៅពេលដែលយើងធ្វើពិធីបុណ្យជាមួយទឹកហើយយើងគួរតែព្យាយាមនៅក្នុងការរក្សាតម្លៃខ្លួនឯងបានល្អដើម្បីធ្វើកិច្ចការរបស់ព្រះបានល្អហើយពួកអីយើងបានស្លាប់ឬក៏សង្កត់ជាមួយនឹងព្រះស្គ្រីស្ទហើយដូច្នេះយើងជំនះជីវិតរបស់យើងថ្មីអញ្ចឹងយើងដើរតាមបំណងប្រាថ្នារបស់ព្រះធ្វើកិច្ចការសម្រាប់ព្រះវិញ Amen. Amen. Okay. So this time, Pastor Peter's. Okay. Then what about the Lord's Last Supper? បាទយើងនិយាយពីពិធីលាងព្រះអង្គម្ចាស់ Baptism can be done just by one time after getting the salvation. ដូច្នេះការពិធីបុណ្យជាមួយទឹកធ្វើតែម្ដងទេតែយើងបានប្រកាសសង្គ្រោះតែម្ដងក្នុងជីវិតយើង But the Lord's Last Supper, if you can do as many as possible, we can perform Lord's Last Supper to remember the Lord's sacrifice and love for all people. ដូច្នេះហើយយើងធ្វើពិធីលាងព្រះអង្គម្ចាស់ជាការរំលឹកដឹងគុណអំពីព្រះអង្គម្ចាស់ដែលទ្រង់បានលះបង់ទ្រង់បានផ្ដល់ដូចបូជាព្រះជន្មដើម្បីសម្រាប់យើងរាល់គ្នា So baptism is kind of one kind of wedding ceremony with Jesus Christ, but the Lord's Last Supper stand for the memorial day of the wedding ceremony of the Jesus Christ. ដូច្នេះពិធីជាមួយទឹកគឺជាពិធីមួយនិយាយអំពីការរៀបការឬមួយក៏មង្គលការបាទដែលយើងរៀបការជាមួយព្រះយេស៊ូវបាទហើយនិយាយពីពិធីលាងព្រះអង្គម្ចាស់គឺរំលឹកអំពីការដឹងគុណបាទការដឹងគុណអំពីដែលព្រះអង្គទ្រង់បាននឹងបូជាព្រះអង្គទ្រង់បានសុគតជំនួសបាបយើងរាល់គ្នា In our whole life, we can get married with one other gender, with wife or husband, one time. Just like this, our baptism should be done just one time after getting the salvation. But every year we can try to memorize the wedding ceremony one time per year. Just like this. As many as possible, if we can do as many as possible, we can try to remember the love of Jesus Christ by celebrating ceremony of the Lord's Last Supper. ដូច្នេះក្នុងជីវិតយើងដូចនេះដូចគ្នាដែរគឺយើងក្នុងជីវិតយើងមានព្រះគុណតែម្នាក់ទេយើងរៀបការមួយគ្នាហើយយើងមានវិធីមង្គលការវិធីអាពាហ៍ពិពាហ៍នឹងហើយជារៀងរាល់ឆ្នាំយើងតែងតែធ្វើពិធីរំលឹកអាពាហ៍ពិពាហ៍បាទគម្រប់អាពាហ៍ពិពាហ៍របស់យើងហើយជាមួយគ្នាដែរការដែលយើងធ្វើពិធីលាងព្រះអង្គម្ចាស់គឺជាការរំលឹកអំពីការដែលយើងរៀបអាពាហ៍ពិពាហ៍ជាមួយព្រះអង្គដូច្នេះយើងអាចធ្វើការរំលឹកនេះបានច្រើនក៏កាន់តែល្អព្រោះតែជាការដឹងគុណជាការដែលយើងរំលឹកអំពីព្រះគុណដែលទ្រង់បាន
បានមកសគត់លះបង់ប្រជុំជាមួយយើង Amen. មែន មែន And Lord's Supper, whenever we just celebrate the ceremony of Lord's Last Supper, we can take the one piece of the bread and one the cup of the vine juice, right? ដូច្នេះនៅពេលដែលយើងវិធីធ្វើវិធីលៀងព្រះអង្គម្ចាស់ហ្នឹងគឺយើងយកចំណិតនំប៉័ងបាទនំប៉័ងទូចមួយមកហើយយើងយកទឹកទំពាំង3ជូរបាទទឹកស្រាទំពាំង3ជូរបាទយើងយកមកដើម្បីធ្វើពិធីនោះជាការរំលឹកពីថាដែលទ្រង់បានសគត់និងត្រូវសគត់ជាមួយយើង One cup of vine juice stand for Jesus Christ, but one the pieces of bread means Jesus Christ flesh. ដូច្នេះអំពីនំប៉័ងនោះនិយាយពីព្រះកាយដែលព្រះអង្គត្រូវសគត់ជាមួយយើងអំពីទឹកទំពាំង3ជូរនោះនិយាយពីព្រះរហ័តដែលទ្រង់បានហូរដើម្បីជំរះអំពើបាបយើងជំនួសបាបយើង Let's say, for example, if you find one cup of the blood, we can feel the scary. It's so scary, right? ដូច្នេះបើសិនជាយើងឃើញថានេះឈាមបាទជាឈាមសតចឹងព្រោះយើងមានការការមើលទៅគួរឲ្យភ័យខ្លាចដែលយើងឃើញឈាមស្រស់ចឹង It is so scary because there is a blood of one cup of blood, but it means somebody died. បាទយើងឃើញឈាមស្រស់ចឹងគឺថាឈាមអ្នកដែលអ្នកណាម្នាក់ដែលគេស្លាប់ជំនួសយើងគេឲ្យឈាមឲ្យយើងយកមកសញ្ជឹងគិតយើងទៅដើមរំជួលចិត្តចឹងណា We can be easily terrified by seeing this one cup of the blood because somebody died so terribly. That means when we take this one, it means Jesus Christ's blood should be our life. ដូច្នេះយើងយកកែវឈាមនឹងមកពិចារណាមើលថាឈាមនេះគឺឈាមជីវិតមនុស្សម្នាក់ដែលបានបង្ហូរសម្រាប់យើងនៅពេលដែលយើងលើកពេងមកហូបមកបរិភោគយើងនឹកគិតថាឈាមព្រះយេស៊ូវនោះបានសគត់បង្ហូរហើយដើម្បីនឹងអត់ទៅដើម្បីជំរះនឹងដល់ជីវិតឲ្យយើងដោយសារការសគត់ព្រះអង្គហើយយើងមានជីវិតតាមរយៈការដែលទ្រង់បានសគត់ជាមួយយើងនឹង Whenever we take the one pieces of bread, នៅពេលដែលយើងយកនំប៉័ងមកហូប Jesus flesh, Jesus Christ, everything should be ours. អញ្ចឹងព្រះកាយរបស់ព្រះអង្គហ្នឹងគឺជារបស់ផងយើងព្រះអង្គស្គត់ជាមួយយើង So there are two kind of meaning. នឹងមានន័យពីរយ៉ាង One thing is ទី we មួយគឺ can by celebrating the Lord's Last Supper, we can memorize Jesus Christ's sacrifice and Jesus Christ's blood and the love. ហើយយើងធ្វើកម្មវិធីនេះគឺជាការរំលឹកដឹងគុណអំពីព្រះយេស៊ូវដែលស្គត់ជាមួយយើងហើយយើងធ្វើកម្មវិធីការដឹងគុណដែលព្រះអង្គទ្រង់បានស្រឡាញ់យើង And one more thing is it stands for synchronization between Jesus Christ and us. Because the synchronization means Jesus Christ and all of us are same as a one body. ដូច្នេះជាការសរបង្ហាញដឹងថាព្រះយេស៊ូវហើយនឹងយើងរាល់គ្នាគឺតែមួយព្រះអង្គនឹងយើងគឺរួមគ្នាតែមួយ Because Jesus Christ's body is our body. Jesus Christ is my blood. ពីព្រោះរូបកាយព្រះកាយរបស់ព្រះគ្រីស្ទគឺជារបស់ផងយើងបានទទួលយកព្រះអង្គបរិភោគរូបកាយព្រះអង្គមានថាយើងរូបកាយព្រះអង្គយើងគឺតែមួយ Not only meditating on the blood of Jesus Christ, sacrifice of Jesus Christ, love of Jesus, but also មិន we មែន should be one same body with the Jesus មិនមែន Christ. គ្រាន់តែធ្វើកម្មវិធីរំលឹកដឹងគុណតែប៉ុណ្ណោះទេប៉ុន្តែយើងត្រូវដឹងថានេះគឺជាការដែលយើងដឹងថារូបកាយព្រះអង្គហើយនឹងយើងគឺតែមួយ Amen. អាមែន This is a true meaning of the Lord's Last នេះ Supper. គឺជាការជាអត្ថន័យនៃការធ្វើពិធីលៀងព្រះអង្គម្ចាស់ But the Catholic said, ប៉ុន្តែពួកកាតូលិកគេបាននិយាយថា if you commit crime, you cannot take it, and if you take it, you can go to heaven. Catholic said. បាទអ្នកខ្លះអ្នកគេនិយាយថាគាត់ធ្វើបាបយើងយករូបកាយមកហូបយើងបានទៅឋានសួគ៌ Not by taking this one, but by blood of the Jesus Christ, we can go to heaven. មិនមែនការហូបនំប៉័ងជាការឧបកិច្ចទៅនឹងទេគឺយើងនិយាយអំពីលហិតដល់ទឹកប្រកាសព្រះយេស៊ូវនោះអាចសម្រះបាបយើងឲ្យបានបានស្អាតហើយអាចទៅឋានសួគ៌តាមចិត្តរបស់ព្រះយេស៊ូវបាន So you should do which is right or no យើងត្រូវ or ចេះគិត wrong. ពិចារណាថាមួយណាខុសមួយណាត្រូវ
And yes, through the baptism, we can die with the old. We can die with the Satan's power and Satan's influence, and we can get married with the Jesus Christ once again. ដូច្នេះការយើងស្លាប់កប់ជាមួយនឹងព្រះយេស៊ូវបើយើងស្លាប់រូបកាយយើងជាមួយចោលកប់ចោលនឹងខ្សែចិត្តហើយជាមួយអរិយនឹងកប់ចោលប៉ុន្តែយើងរស់ឡើងវិញជាមួយនឹងព្រះគ្រីស្ទ And through the baptism, we can escape from the worldly temptation easily. តាមរយៈការជាមួយទឹកប្រតិជាមួយទឹកយើងត្រូវបានឈ្នះអំពីការលបួងនៃលោកី And through the Lord's last supper, we can keep living with the Jesus Christ day by day. តាមរយៈការរក្សាមើលនៅវិធីរៀបអង្គចាស់មានថាយើងរក្សាការដើរមើលព្រះអង្គចាស់ជារាល់ថ្ងៃ So baptism is a starting point, and the Lord's last supper is our life. ដូច្នេះការចិត្តបុណ្យជាមួយទឹកគឺជាការចាប់ដើមចំណុចដើមហើយវិធីរៀបអង្គចាស់គឺជាការដែលយើងទៅធ្វើដំណើរពេញមួយជីវិតយើង Even though it looks like a mere ceremony, it's not the mere ceremony. There is a deep meaning of the two kind of the ceremony. បាទយើងមើលទៅហាក់បីដូចជាការទទួលទានអាហារមួយប៉ុន្តែមិនមែនទេវាមានអត្ថន័យជ្រៅជាងហ្នឹងគឺការដែលយើងត្រូវដឹងគុណអំពីដែលព្រះអង្គទ្រង់បានលះបង់ជីវិតសម្រាប់យើង That's why when you read the Bible, especially the book of the Acts, there is a last of the Lord's last supper in early church. Last of the Lord's នៅក្នុង last សម័យពួកជំនុំដំបូងគឺក្នុងព្រះពីកិច្ចការនិយាយពីការធ្វើវិធីលៀងព្រះអង្គម្ចាស់ច្រើនដង Some people say, "Oh, we are so busy at this time, so we just omit the Lord's supper. We can preach the gospel. We can do our church activity." But Bible order, you should keep Lord's last supper every day, every time, as many as possible. ដូច្នេះអ្នកខ្លះគិតថាខ្ញុំរវល់ណាស់មិនមានពេលវេលាក្នុងការធ្វើវិធីលៀងព្រះអង្គម្ចាស់ទេប៉ុន្តែយើងត្រូវដឹងថាយើងត្រូវតែធ្វើដើម្បីជាការដឹងគុណជាការដែលយើងត្រូវការពិចារណាដឹងគុណអំពីព្រះអង្គដែលទ្រង់បានធ្វើសម្រាប់យើង Let's say, for example, ឧទាហរណ៍ Lokul Punchat can marry with his លោក wife, គ្រូមួយឆាតគាត់បានរៀបការមួយប្រពន្ធគាត់ but after that, he disliked her. គាត់មកគាត់អត់ស្រឡាញ់ប្រពន្ធគាត់ទេ 1 year later and 2 years later, ឆ្នាំក្រោយ it's so boring. ហើយធុញ It looks like it's so boring. That's why នេះរស់នៅ even though I get married with her. រស់នៅប្រពន្ធធុញទៅទៅអត់មានពេល I can give some money to her. I will buy some good food and some good clothes. But if he forget to love her, it's meaningless. Our life is meaningless. The marriage is meaningless. គាត់យកប្រពន្ធមកបានតែឆ្នាំ2ឆ្នាំតម្លៃមកដំបូងលើឲ្យទៅលុយចាយទៅបានមួយឆ្នាំពីឲ្យលុយចាយមួយខែពីខែបានហើយក្តីស្រឡាញ់វាអត់មានដូចមុនអញ្ចឹងឲ្យលុយទៅយ៉ាងណាក៏ដោយវាអត់មានអត្ថន័យទេជីវិតនឹង Maybe Lokuru Punchat's wife will talk with him like this. Oh, I don't want to get any kind of goods from you. I want your love only. ចឹងប្រពន្ធលោកគ្រូឆាតគាត់នឹងនិយាយថាខ្ញុំមិនចង់បានលុយបងឯងទេឬក៏របស់របរទូរស័ព្ទបងទីខ្ញុំទេខ្ញុំចង់បានអីស្រឡាញ់បងឯងពេលវេលាបងឯងអត់ចាំបងឯងហ្នឹងឆ្វេងឆ្វាយអាចចាំបងឯងហ្នឹងបោះលុយមកឲ្យខ្ញុំឲ្យដើរលេងសប្បាយខ្លួនឯងទេ That's why when you got the salvation at the time, we will be overjoyed with the blood of Jesus. But as time has gone, we will easily forget to be saved from the blood with the blood of Jesus Christ. That's why the Bible said you should keep Lord's last word to memorize my sacrifices, my love to the coming of Jesus ដូច្ Christ. នេះជីវិតខ្លួនដំបូងយើងបានស្គាល់ព្រះអង្គមុនដំបូងយើងឈ្មោះហើយប៉ុន្តែយូរទៅយើងចង់ភ្លេចអញ្ចឹងបានជាព្រះអង្គប្រោសយើងរក្សាថ្ងៃពេលវេលារក្សាវិធីលៀងព្រះអង្គចាស់ដើម្បីជាការរំលឹកនឹកចាំអំពីក្តីស្រឡាញ់ព្រះអង្គដែលមានសម្រាប់យើងនិងហើយជាការដែលយើងដឹងគុណភាពកតញ្ញូដែលយើងធ្វើដើម្បីព្រះអង្គវិញ Amen. Amen. That's why the Bible said, don't forget to be saved from the blood with the blood of Jesus Christ. ដូ To ច្ the នេះ coming ហើ of យ Jesus ព្រះ Christ. គម្ពីរបានប្រាប់យើងថាម៉េចកុំឲ្យយើងភ្លេចអំពីការដែលព្រះអង្គម្ចាស់ទ្រង់បានសង្គ្រោះយើងពីបឹងភ្លើងនោះឡើយ Amen. Amen. So through the baptism, we can separate from the worldly desire. ដូច្នេះតាមរយៈបុណ្យជាមួយទឹកយើងអាចឈ្នះអំពីការលបួងនៃលោកី Through the Lord's last supper, we can keep love with the Jesus Christ. តាមរយៈទីលាមអង្គចាស់យើងរក្សាក្តីស្រឡាញ់ជាមួយនឹងព្រះអង្គយេស៊ូវ Amen. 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 That's why God ordered. នេះហើយជាការដែលព្រះអង្គទ្រង់បង្គាប់យើង So right now, you should get right if you got the salvation. ដូច្នេះដល់ពេលដែលយើងបានទទួលការសង្គ្រោះឥឡូវនេះជាយើងធ្វើទឹកពេល
ភ្លាមចាំយូរវិញ And as many as possible, if you can do, you can celebrate Lord's Last Supper in your church. យើងអាចទៅរួចពេលវេលាយើងមានពេលវេលាតែធ្វើពិធីលៀងព្រះអង្គម្ចាស់ហើយកាត់បានច្រើនកាន់តែល្អ Amen. អាមែន មែន So, like this, we can talk about the two kind of ceremony ណា linked in the ថ្ងៃយើង Bible. បាននិយាយពីយ៉ាងហ្នឹងគឺពិធីលៀងព្រះអង្គម្ចាស់និងបរិមិទឹក Anyway, thanks so much. បាទ And សូមអរគុណច្រើន please keep in touch with the live audio mission using the YouTube and the Facebook. បាទសូមឲ្យយើងតំណែងសហការជាមួយ Live Mission ហើយដើម្បីនឹងមើលវីដេអូឃ្លីបហើយនឹងមើល YouTube ដែលបង្រៀនរបស់លោកគ្រូ Thank you so much. បាទសូមអរគុណច្រើន បាទ បង See you next time. ជួបពេលក្រោយបាទ Okay, tonight. Okay. បាទ Mm.